ច្បាស់ច្បាស់តែម្ដងពុកម៉ែបងប្អូនលោកឡៅស៊ីណាតថាការប្រកួតនៅទឹកដីសហរដ្ឋអាមេរិកលើកនេះជារឿងកម្របំផុតដែលទៅជុំគ្នាជាមួយនឹងបងប្អូនបែបនេះដូច្នេះត្រូវតែធ្វើឲ្យអស់ពីចិត្តពីចង់ហើយឡៅចន្ទ្រាលោកឡៅស៊ីណាតគ្រូជំនួយជម្រើសជាតិប្រដាល់គុណខ្មែរនិងជាបងប្រុសបង្កើតរបស់កីឡាករឡៅចន្ទ្រានិងឡៅចត្រាថាការប្រកួតនៅទឹកដីសហរដ្ឋអាមេរិកលើកនេះជារឿងកម្រមួយសម្រាប់ត្រកូលឡៅដែលអាចបានទៅជុំគ្នាបែបនេះលោកឡៅស៊ីណាតបានឲ្យដឹងទៀតថាឡៅចន្ទ្រានិងឡៅចត្រានឹងធ្វើដំណើរទៅប្រកួតផ្សព្វផ្សាយគុណខ្មែរនៅសហរដ្ឋអាមេរិកដែលឡែកចំពោះរូបលោកផ្ទាល់តាមដំណឹងមកថានឹងធ្វើដំណើរទៅជាមួយផងដែរប៉ុន្តែមិនទាន់ច្បាស់ការ 100% នោះទេអតីតជើងខ្លាំងគុណខ្មែរខាងលើនេះបានបន្ថែមឲ្យដឹងទៀតថាជារឿងល្អនិងកម្រមួយសម្រាប់ត្រកូលឡៅព្រោះកន្លងទៅមិនដែលបានចេញក្រៅជុំគ្នាជាមួយនឹងបងប្អូន3នាក់បែបនេះខ្លាំងណាស់បើមិនមានការប្រែប្រួលនោះទេការចេញទៅរបស់លោកជាមួយបងប្អូននេះមានផលល្អច្រើនដូចជាសម្រួលការហ្វឹកហាត់និងជួយប្រាប់ក្នុងពេលឡើងប្រកួតជាដើមលោកបង្ហាត់បងប្អូនតាំងពីតូចៗមកម្លេះដូច្នេះលោកដឹងថាអ្វីដែលត្រូវបំពេញបន្ថែមផ្លាស់ប្ដូរបត់បែនយ៉ាងណាខ្លះនៅពេលឡើងប្រកួតជាដើមបើតាមការបង្ហោះផ្សព្វផ្សាយលើបណ្ដាញសង្គម Facebook ថ្ងៃនេះក្រុមគុណខ្មែរនឹងចេញទៅប្រកួតនៅទឹកដីសហរដ្ឋអាមេរិកជាលើកទី2ក្នុងនោះរួមមានកីឡាករកីឡាការិនីអេយ៉ានុតកីឡាករពេជ្រសម្បត្តិលនបញ្ញាឡៅចត្រានិងឡៅចន្ទ្រាការប្រកួតនេះនឹងធ្វើឡើងនៅថ្ងៃទី1ខែមិថុនាឆ្នាំ2025ម៉ោង7ព្រឹកម៉ោងនៅកម្ពុជាអញ្ចឹងថ្ងៃទី31បាទនៅសហរដ្ឋអាមេរិកណាពុកម៉ែបងប្អូនណាបាទអញ្ចឹងអាចនិយាយបានថាដឹងតែពេញលេងហើយបាទដឹងតែពេញលេងហើយណាពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនយល់ឃើញបែបណាដែរណាពុកម៉ែបងប្អូនហ្នឹងបាទយល់ឃើញបែបណាតាក់ទងទៅនឹងការចេញទៅប្រកួតរបស់កីឡាករបដាល់គុណខ្មែរកម្ពុជាខ្ញុំបើតាមការយល់ឃើញរបស់ខ្ញុំណាបាទគិតថាកីឡាកររបស់កម្ពុជានឹងធ្វើបានល្អពុកម៉ែបងប្អូនបាទខ្ញុំជឿជាក់ថាពួកគាត់នឹងធ្វើបានល្អដូច្នេះតាក់ទងបានទៅនឹងព័ត៌មានពុកម៉ែបងប្អូនចូលរួមបាទបញ្ចេញមតិយោបល់បាទម្នាក់មួយផងហើយបើសិនជាលើកទៅលើលួសបានត្រូវខុសដោយប្រការណាមួយក៏សូមខន្តីអភ័យទោសហើយយើងរងចាំតាមដានទាំងអស់គ្នាណាចូលរួមគាំទ្រគុណខ្មែរបាទដោយសារតែគុណខ្មែរបាទរីកចម្រើនទៅបានក៏ដោយសារតែគេហៅថាការគាំទ្ររបស់ពុកម៉ែបងប្អូនដូចគ្នាបើសិនជាគ្មានការគាំទ្រក៏គុណខ្មែរយើងមិនអាចរីកចម្រើនមកដល់ដំណាក់កាលនេះដែរហើយខ្ញុំជឿជាក់ថាកីឡាករកីឡាការិនីរបស់កម្ពុជានឹងព្យាយាមប្រឹងប្រែងបន្ថែមទៀតបាទសង្ឃឹមយ៉ាងមុតមមតែម្ដងតាក់ទងបាទទៅនឹងព័ត៌មានក៏នឹងមានតែប៉ុណ្្នឹងដែរជាចុងក្រោយបាទសូមជម្រាបលា